បាទសូមជំរាបសួរដល់បងប្អូនយើងទាំងអស់ដែលកំពុងតែធ្វើការតាមដានទស្សនាវីដេអូដែលកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីផេក Dara Fine Technology ហើយសូមសួស្ដីមុនគេបងសុយត្រីសុកនីបាទសួស្ដីបងបាទហើយថ្ងៃនេះធម្មតាទេថ្ងៃនេះគឺជាថ្ងៃទី8ខែមិនិលឆ្នាំ2020ដែលជាថ្ងៃដែលគេប្រពន្ធឬក៏សន្និបាតថាជាថ្ងៃនេះគឺជាថ្ងៃសិទ្ធិនារីអន្តរជាតិបាទហើយចាំថ្ងៃល្អមែនទេចាំថ្ងៃអាទិត្យហើយថ្ងៃនេះបងប្អូនយើងនៅក្នុងប្រទេសកូរ៉េទាំងអស់ប្រហែលជាសម្រាកសម្រួលនៅផ្ទះហើយពុំបានចេញទៅណាទេដោយសារតែមួយរយៈធំនេះមេរោគកូវីដ -19 ឬក៏គេហៅថា COVID-19 បានវាយលុកនៅក្នុងប្រទេសកូរ៉េខ្លាំងដូច្នេះហើយបងប្អូនយើងជាទូទៅមិនត្រូវបានតការគាត់អនុញ្ញាតឲ្យចេញដាលេងទេបាទវ៉ាន់ស្នាច់បាទជំរាបសួរបងជំរាបសួរដូចគ្នាបាទបងប្អូនយើងដែលនៅក្នុងប្រទេសកូរ៉េថ្ងៃនេះគឺយើងកំសត់ទីហើយចាំថ្ងៃអាទិត្យហើយចាំថ្ងៃបុណ្យអញ្ចឹងជាទូទៅគឺនៅក្រុងស៊ូវុនយើងគឺណែនបាទក៏ប៉ុន្តែដល់ឡាយដល់សារតែថ្ងៃនេះចាំថ្ងៃល្អពេកចាំឱកាសបុណ្យល្អពេកវាបែរទៅជាបងប្អូនមិនអាចដើរលេងបានបាទសោកស្ដាយកន្លែងហ្នឹងបាទអញ្ចឹងថ្ងៃនេះខ្ញុំមានអ្វីខ្លះដើម្បីចង់ទៅចែកលេងជាមួយនឹងបងប្អូនយើងក៏ដូចជាចង់ជម្រាបព័ត៌មានមួយចំនួនហើយបងប្អូនផ្សេងៗទៀតក៏អាចធ្វើការសាកសួរជាសំណួរផ្សេងៗមកកាន់ខ្ញុំតើតាក់ទងជាមួយនឹងបងប្អូនដែលមានចង្អល់ផ្នែកទូរស័ព្ទផ្នែកកុំព្យូទ័រឬក៏ផ្នែកអីផ្សេងបងប្អូនអាចធ្វើការខមមិននៅខាងក្រោមហ្នឹងមកព្រោះថ្ងៃនេះខ្ញុំឡាយក្នុង page ជាទូទៅខ្ញុំឡាយក្នុង account ទេប៉ុន្តែដល់ឡាយថ្ងៃនេះខ្ញុំគិតថាថ្ងៃនេះជាថ្ងៃដែលពិសេសថ្ងៃដែលល្អដែលជាថ្ងៃដែលគួរតែនិយាយលេងជាមួយបងប្អូនហើយបានច្រើនព្រោះឯអ្នករលឹកបងប្អូនមួយចំនួនបាទខានជួបបងប្អូនជាច្រើនយូរដែរហើយដោយសារតែខ្ញុំរវល់ពេកដោយបងប្អូនបានឃើញក្នុងសកម្មភាពលើ page ស្រាប់ហើយជាទូទៅខ្ញុំតែងតែធ្វើការលក់កុំព្យូទ័រជួសជុលកុំព្យូទ័រនិងបង្រៀនកុំព្យូទ័រផងដែរហើយចង់ជម្រាបប្រាប់បងប្អូនរឿងមួយទៀតដែលជារឿងគួរអសោស្ដាយនោះគឺអាទិត្យក្រោយនេះថ្ងៃដែលយើងបានកំណត់គឺថ្ងៃសៅរ៍ថ្ងៃទី14ខែមីនាហ្នឹងគឺខ្ញុំបានរៀបចំប្រពកម្មវិធីមួយដែលជាគេហៅថាកម្មវិធីចែកមលែកបទពិសោធន៍និងកម្មវិធីចែកមលែកចំណេះដឹងនៅមជ្ឈមណ្ឌលបម្រើសេវាកម្ពុជានៅសួនញកត្រលេខ9ហ្នឹងបាទវ៉ាន់ស្នាច់ចង់រៀនឌីហ្សាញលោកគ្រូបាទហ្នឹងហើយអូនចាំ
ពេលចាប់ live ចាំជ្រួចឆាតទៅណាយើងបានរៀបចំប្រធានបទយ៉ាងល្អយើងក៏បានរៀបចំកន្លែងទទួលបងប្អូនដល់ទៅ30នាក់ក៏ប៉ុន្តែវិច័យដល់អីជាមួយនឹងមេរោគកូវីដ -19 ហ្នឹងដែលវាយលុកពេកដែលដូច្នេះហើយយើងពុំអាចនឹងប្រពៃពិធីនឹងឡើងទេដោយសារតែបងប្អូនយើងក៏មិនអាចមកហើយមួយទៀតការធ្វើនេះក៏ពិបាកដោយសារតែបងប្អូនអត់មកនឹងយើងធ្វើក៏ពិបាកដែរហើយដូច្នេះហើយយើងចាំមើលថាតើចុងខែនេះឬក៏ដើមខែក្រោយតើមេរោគកូវីដ -19 ហ្នឹងនឹងថមថយខ្លាំងទេឬក៏យ៉ាងម៉េចអាហ្នឹងយើងចាំមើលទាំងអស់គ្នាបងប្អូនបាទខ្ញុំសូមជម្រាបប្រាប់បងប្អូនដែលកំពុងតែមើលវីដេអូនេះបងប្អូនដែលមានចម្ងល់តាក់ទងជាមួយនឹង technology បងប្អូនអាច comment ខាងក្រោមដើម្បីសួរសំណួរហើយខ្ញុំនឹងជួយឆ្លើយបងប្អូនបើសិនជាកន្លែងណាដែលខ្ញុំអាចជួយឆ្លើយបានខ្ញុំនឹងជួយឆ្លើយបងប្អូនហើយកន្លែងណាដែលមិនឆ្លើយមិនបានទេអានឹងមានតែទៅសិក្សាបន្ថែមទៀតបាទចង់ជំរាបប្រាប់បងប្អូនថាកម្មវិធីដែលខ្ញុំបានរៀបចំហ្នឹងគឺខ្ញុំរៀបចំជាមួយនឹងលោកគ្រូហួសុភ័ក្រដែលគាត់គឺជាបុគ្គលិកឆ្នើមបាទរបស់ធនាគារចន់បុកនៅប្រទេសកូរ៉េបងប្អូនបានឃើញទេបងប្អូនបានស្គាល់ហើយបាទយើងបានរៀបចំប្រធានបទយ៉ាងល្អប្រធានបទនោះខ្ញុំបានដាក់ថារបៀបបង្កើតអាជីវកម្មបច្ចេកវិទ្យាស្ថិតនៅក្នុងភាពជាពលករយើងសង្ឃឹមថាថ្ងៃទី14ខែមីនានេះគឺជាថ្ងៃពិសេសដែលយើងផ្ដល់នៅចំណេះដឹងយើងផ្ដល់នៅបទពិសោធន៍យើងបដូរបទពិសោធន៍ពីពួកខ្ញុំទៅបងប្អូនហើយពីបងប្អូនមកពួកខ្ញុំបាទយើងសង្ឃឹមយ៉ាងមុតមមថាថ្ងៃនោះគឺជាថ្ងៃដែលយើងបានជួបជុំគ្នាបងប្អូនយើងសូមតែខ្ញុំបន្តឲ្យវិញបាទបាទវាលឺមែនតើបាទខ្ញុំដាក់តិចតិចទៅបាទកំសាន្តអារម្មណ៍បាទយើងគិតថាថ្ងៃនោះគឺជាថ្ងៃពិសេសដែលថ្ងៃនោះយើងនឹងមិនអាចបំភ្លេចបានទេព្រោះមិនមែនជាថ្ងៃដែលខ្ញុំជាអ្នកបង្រៀនទេហើយក៏មិនមែនជាថ្ងៃដែលលោកគ្រូសុភ័ក្រជាអ្នកបង្រៀនដែរតែជាថ្ងៃដែលយើងជួបគ្នាដើម្បីរៀនយើងជួបគ្នាដើម្បីរៀនយើងជួបគ្នាដើម្បីរៀនសូត្របងប្អូនសាកសម័យមើលថាតើមានអ្វីដែលល្អជាងការរៀនសូត្រទៅទៀតទៅបងប្អូនសាកសម័យមើលវាអត់មានអីសុបាយជាងការរៀនសូត្រវាអត់មានអីសុបាយជាងការចែករំលែកបទពិសោធន៍ចំណេះដឹងទៅវិញទៅមកទេព្រោះអីបងប្អូនទាំងអស់គ្នាដែលកំពុងតែស្ថិតនៅក្នុងប្រទេសកូរ៉េរួមទាំងខ្ញុំនឹងផងបងប្អូនដែលជាពលករខ្ញុំក៏ជាពលករបងប្អូនខ្លះជានិស្សិតខ្ញុំក៏ជានិស្សិតដូច្នេះហើយពួកយើងវាអត់មានរឿងអីសប្បាយជាងការសិក្សារៀនសូត្រហើយនឹងការផ្លាស់ប្ដូរនៅបទពិសោធន៍ដើម្បីឲ្យយើងស្គាល់អំពីតើយើងរស់នៅក្នុងពុបហេតុអ្វីបាទយើងរស់នៅក្នុងពុបហេតុអ្វីទើបធ្វើឲ្យជីវិតយើងមានន័យបាទថ្ងៃទី14ខែមីនាដែលយើងក្រងទុកថានឹងធ្វើសិក្ខាសាលាតូចមួយដើម្បីជួបជុំបងប្អូនយើងចែករំលែកបទពិសោធន៍ទៅវិញទៅមកនៅថ្ងៃទី14ខែមីនាហ្នឹងអាទិត្យក្រោយហ្នឹងចំថ្ងៃសៅរ៍យើងបានក្រងទៅយ៉ាងល្អយើងបានដាក់ប្រធានបទយ៉ាងល្អហើយយើងបានរៀបចំកន្លែងជូនបងប្អូន30នាក់ព្រោះដូចខ្ញុំបានរៀបរាប់អញ្ចឹងបាទសៀបសំភោះបាទសុស្ដីឈើបាទសុស្ដីអូនយើងបានរៀបចំកម្មវិធីហ្នឹងយើងគិតថាថ្ងៃទី14ហ្នឹងយើងបានជួបជុំបងប្អូនយើងចែករំលែកបទពិសោធន៍នេះទៅវិញទៅមកប៉ុន្តែវាជារឿងចង្រៃមួយដែលមេរោគកូវីដ -19 ហ្នឹងគាត់
បានធ្វើការវាយលុកនៅក្នុងប្រទេសកូរ៉េយ៉ាងសន្ធឹកសន្ធាប់ដូច្នេះហើយអ្នកកំណើនៃអ្នកឆ្លងវាឡើងច្រើនពេកដូច្នេះហើយជាទូទៅនៅតាមបណ្ដាក្រុមហ៊ុនតាមបណ្ដារោងចក្រតាមបណ្ដាសហគ្រាសផ្សេងៗគេហាមមិនឲ្យបុគ្គលិកគេមកជួបជុំគ្នាក្នុងទីសាធារណៈទេដើម្បីជៀសវាងនិងបង្កកការរីករាលដាលនៃមេរោគ COVID-19 ហ្នឹងដូច្នេះហើយយើងស្ដាយក៏ប៉ុន្តែមិនអីទេយើងនឹងលើកកម្មវិធីហ្នឹងទៅខែក្រោយបន្តបន្តទៀតបើសិនបើមានពេលយើងនឹងប្រົບម្ដងទៀតហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់ដែលនៅក្នុងប្រទេសកូរ៉េរួមទាំងបងប្អូនពលករដូចខ្ញុំផងរួមទាំងបងប្អូននិស្សិតផងរួមទាំងអ្នកដែលមានវីសាដែលអាចរស់នៅប្រទេសកូរ៉េហ្នឹងយើងរួមគ្នាជួយជោគជួយចែវគ្នាតាក់ទងជាមួយនឹងចំណេះដឹងបាទអញ្ចឹងឃើញថារយៈពេលចុងក្រោយនេះតែងខ្ញុំតែងតែនិយាយប្រាប់ថារយៈពេលចុងក្រោយនេះបងប្អូនច្រើនណាស់ដែលគាត់ចាប់ផ្ដើមមានគំនិតបាទតាក់ទងនឹងការសិក្សារៀនសូត្រជាពិសេសគឺការអានសៀវភៅការអានសៀវភៅការស្ដាប់នៅការធ្វើសន្ទរកថាការស្ដាប់នៅការអត្ថាធិប្បាយរបស់បងប្អូនឬរបស់លោកគ្រូលោកគ្រូដែលគាត់ជាអ្នកដែលហៅថាគេហៅថាគ្រូជោគជ័យបាទគេហៅថាលោកគ្រូដែលជោគជ័យជាមួយនឹងលុយកាក់លោកគ្រូគ្រូដែលជោគជ័យជាមួយនឹងស្អីផ្សេងផ្សេងហ្នឹងបាទអញ្ចឹងបងប្អូនសុទ្ធតែមានសិទ្ធបាទសុទ្ធតែមានសិទ្ធក្នុងការស្ដាប់ក្នុងការសម្រេចចិត្តក្នុងការទទួលយកថានរណាមួយស័ក្តិសមជា idol អ្នកណាមួយស័ក្តិសមជា mentor អ្នកណាមួយស័ក្តិសមជា assistant របស់យើងបាទបងប្អូនមានសិទ្ធសម្រេចចិត្តបានទាំងអស់ដូច្នេះហើយប៉ុន្តែចំពោះតកតនឹងការស្ដាប់និងការចូលរួមសិក្ខាសាលាផ្សេងៗបងប្អូនត្រូវតែធ្វើការចេះវែកញែកថាតើសម្ដីសម្ដៅនិងអត្តន័យរបស់អ្នកដែលចែករំលែកនោះគាត់ចង់នាំបងប្អូនទៅកន្លែងណាហើយគាត់នាំអ្វីឲ្យបងប្អូនអានេះជារបៀបនៃការស្ដាប់ហើយទាញប្រយោជន៍បាទរបៀបនៃការស្ដាប់ហើយទាញប្រយោជន៍ចេញអំពីសិក្ខាសាលាដែលយើងបានចូលរួមសិក្ខាសាលាដែលស្ដាប់ទៅបង្កើតជាបញ្ញាបង្កើតជាប្រយោជន៍សម្រាប់បងប្អូនសម្រាប់អ្នកស្គាល់សម្រាប់ប្រទេសជាតិយើងសម្រាប់សង្គមជាតិយើងនោះគឺជាសិក្ខាសាលាធម្មទានប៉ុន្តែចំពោះសិក្ខាសាលាណាផ្សេងៗដែលនាំឲ្យបងប្អូនមិនរីកចម្រើនទេនាំឲ្យបងប្អូនឆ្លក់វង្វេងជាមួយនឹងតណ្ហានាំឲ្យបងប្អូនកើតតែរឿង depression តាក់ទងជាមួយនឹងចង់បានតឡានចង់បានតលុយចង់បានតផ្ទះចង់បាននេះចង់បាននោះដែលការចង់បាននោះវាលើសពីសមត្ថភាពវាលើសពីទស្សនវិជ្ជាវាលើសពីលទ្ធភាពបាទអញ្ចឹងលទ្ធភាពសមត្ថភាពសមាសភាពដែលបងប្អូនមានបងប្អូនតាមអត់ទាន់នៅអ្វីដែលបងប្អូនចង់បានទេដូច្នេះរឿងមួយដែលបងប្អូនទទួលយកនោះគឺការកើត depression តាក់ទងជាមួយនឹងការចង់ពេកចង់ចុះចង់ឡើងវានាំឲ្យគេបោកយើងបានបាទសិក្ខាសាលាមិនមែនជារឿងមិនមានប្រយោជន៍នោះទេសិក្ខាសាលាវាមានប្រយោជន៍ក៏ប៉ុន្តែមិនមែនគ្រប់តែសិក្ខាសាលាសុទ្ធតែនាំឲ្យយើងកើតនូវបញ្ញាទេសិក្ខាសាលាដែលនាំឲ្យយើងកើតបញ្ញាគឺជាសិក្ខាសាលាបែបធម្មទានតែបើសិក្ខាសាលាមួយបែបទៀតគេហៅថាសិក្ខាសាលាអូសទាញឬក៏ជាសិក្ខាសាលាបែបតណ្ហាវាមិនមែននាំឲ្យបងប្អូនបង្កើតបញ្ញាទេវានាំឲ្យបងប្អូនចាញ់បោកគេ
ប្រហែលឆ្នាំចុងក្រោយនេះឃើញបងប្អូនជាច្រើនមានបញ្ហាទាក់ទងជាមួយនឹងលុយកាក់ជាពិសេសក្នុងការចូលរួមទៅកាន់សិក្ខាសាលានីមួយនិមួយហើយខ្ញុំសូមរំលឹកម្ដងទៀតទាក់ទងជាមួយនឹងការចូលរួមសិក្ខាសាលាមិនមែនមានន័យថាសិក្ខាសាលាហ្នឹងមិនល្អនោះទេប៉ុន្តែក៏មិនមែនមានន័យថាគ្រប់សិក្ខាសាលាទាំងអស់ហ្នឹងសុទ្ធតែជាសិក្ខាសាលាដែលនាំឲ្យបងប្អូនកើតបញ្ញានោះទេបើសិនជាសិក្ខាសាលាដែលនាំឲ្យបងប្អូនកើតបញ្ញាគេហៅថាជាសិក្ខាសាលាធម្មទានតែបើសិនជាសិក្ខាសាលាមិននាំឲ្យបងប្អូនកើតបញ្ញាទេជាសិក្ខាសាលាដីឡូទេជាសិក្ខានាំឲ្យបងប្អូនទិញនេះទិញនោះទិញនេះទិញនោះនាំឲ្យបងប្អូនកើតតណ្ហាចង់ទិញឡានចង់ទិញផ្ទះចង់បានលុយចង់ខ្លាចទៅជាអ្នកមានចង់ខ្លាចទៅជាស៊ុបមែននោះគឺជាសិក្ខាសាលាអូសទាញនោះគឺជាសាលាសិក្ខាសាលាដែលនាំបងប្អូនអបញ្ញាព្រោះអីម្នាក់ឈរនៅលើកំពូលភ្នំម្នាក់ឈរនៅលើជើងភ្នំហើយអ្នកនៅលើកំពូលភ្នំស្រែកឲ្យអ្នកដែលនៅជើងភ្នំនោះឡើងមកកំពូលភ្នំក៏ប៉ុន្តែមិនព្រមប្រាប់អំពីរបៀបឡើងមិនព្រមប្រាប់អំពីរបៀបឡើងប៉ុន្តែចេះតែហៅចេះតែហៅអ្នកដែលនៅជើងភ្នំឲ្យឡើងមកឈរនៅទីទួលខ្ពស់ឲ្យស្រែកថាយើងបានជោគជ័យហើយយើងបានជោគជ័យហើយបងប្អូនត្រូវរៀនសង្កេតត្រូវនឹងចាប់អារម្មណ៍ថាតើគេចង់នាំបងប្អូនទៅណាតើគេផ្ដល់ទិន្នន័យចំណេះដឹងហ្នឹងគេចង់នាំបងប្អូនទៅណាបាទអានេះគឺជារបៀបនៃការស្ដាប់ហើយទាញប្រយោជន៍បាទបាទខ្ញុំសុំបន្តិចសុំអានខមមិនបន្តិចបាទបាទសាំគីមជាបងខ្ញុំចង់សួរតិចបើរៀនមិនចប់វិទ្យាល័យតែខ្ញុំស្រឡាញ់ខាង IT ណាស់តើខ្ញុំគួរចាប់ផ្ដើមពីណាទៅណាជួយណែនាំខ្ញុំផងបងបាទអឺអូនគឹមជាបងអត់ដឹងថាអូនឥឡូវហ្នឹងនៅប្រទេសខ្មែរឬក៏នៅកូរ៉េប៉ុន្តែតាមបទពិសោធន៍អឺมันសំខាន់ថាអូនរៀនចប់វិទ្យាល័យទេអូនតាក់ទងជាមួយនឹង IT នេះមានកន្លែងខ្លះអឺមានគ្រូមួយចំនួនធំបាទគ្រូមួយចំនួនធំគាត់អាចបានចូលសិក្សានៅមហាវិទ្យាល័យទេគាត់បានចូលរៀនចប់មហាវិទ្យាល័យទេតើតើនឹង IT ហ្នឹងប៉ុន្តែគាត់បានខ្លាចទៅជាគ្រូដែលបង្រៀននៅ IT ទៅវិញអឺអានេះបងសុំលើកចំណុចមួយដែលខ្លួនបងមានណាអឺចំពោះការរៀន IT ដែលនៅសាកលវិទ្យាល័យនៅមហាវិទ្យាល័យផ្សេងផ្សេងហ្នឹងតិន្នន័យដែលយើងបានអំពីសាលាហ្នឹងវាច្រើនទៅហើយក៏ប៉ុន្តែចាំបាច់បំផុតអ្នកដែលទៅរៀនតើគាត់ច្រោះយកនៅប្រយោជន៍យកមកប្រើប្រាស់ឲ្យបានទៅជាប្រយោជន៍ច្រើនប្រពន្ធណាដូច្នេះហើយបើសិនជាអូនស្រឡាញ់ផ្នែក IT អូនក៏ពុំចាំបាច់គិតថាតាល់តែខ្ញុំនឹងរៀនចប់វិទ្យាល័យចាំយើងរៀន IT ទេព្រោះ IT នេះយើងអាចរៀនគ្រប់ទីកន្លែងយើងអាចរៀនគ្រប់ពេលទាំងអស់មិនចាំបាច់តាល់តែថាប្អូនចូលទៅរៀននៅមហាវិទ្យាល័យឬសាកលវិទ្យាល័យបងសូមលើកទឹកចិត្តឲ្យប្អូននឹងខិតខំប្រឹងប្រែងរៀនសូត្រទី1គឺយើង check ទៅលើ Google ទី2បងប្អូន check ទៅលើ YouTube នៅមុខវិជ្ជាដែលបងប្អូនចង់រៀនក៏ប៉ុន្តែអ្វីមួយទៀតដែលបងចង់ផ្ដល់ឲ្យបងប្អូនយល់ថាដើម្បីអាចចូលទៅរៀនមហាវិទ្យាល័យឬក៏តាមតាន់គេដែលជាអ្នករៀនមហាវិទ្យាល័យក្តីនោះក៏មិនប្រកាសថាអ្នកដែលរៀនមហាវិទ្យាល័យអ្នកដែលរៀននៅថ្នាក់អនុបណ្ឌិតបណ្ឌិតឬក៏ថ្នាក់បញ្ញាបត្រផ្នែក IT ហ្នឹងសុទ្ធតែខ្លាំងឯងមានខ្លះរៀនចប់បរិញ្ញាបត្រគាត់មិនទាន់ចេះឈូស Windows ផងហ្នឹង
ដូច្នេះហើយកន្លែងនេះគឺចង់សອບបញ្ជាក់ឲ្យឃើញថាការរៀន IT ការឆ្លងមុខវិជ្ជា IT ក៏ពុំចាំបាច់យើងទៅរៀនទេអូនដោយបងជាដើមបងតែងតែធ្វើការសិក្សាស្រាវជ្រាវដោយខ្លួនឯងតាក់ទងជាមួយនឹងការជួស window ការដំឡើងកម្មវិធីពីដំបូងដំបូងហ្នឹងគឺយើង check ដូចតែគ្នាទេប៉ុន្តែអ្វីមួយនោះដែលបងចង់ប្រាប់បងប្អូនគឺភាសាអង់គ្លេសភាសាអង់គ្លេសបងប្អូនត្រូវតែចាំបាច់បំផុតចាំបាច់បំផុតមិនថាយើងចង់រៀនផ្នែកណាទេអានេះចំពោះផ្នែក IT ក៏ប៉ុន្តែមិនត្រឹមតែផ្នែក IT ទេដែលយើងត្រូវការភាសាអង់គ្លេសគ្រប់ផ្នែកទាំងអស់នៅលើពិភពលោកយើងនេះរួមទាំងផ្នែក bank ផងផ្នែកធនាគារផ្នែក IT ហ្នឹងផ្នែកវិស្វករផ្នែកសំណង់ផ្នែកគ្រប់គ្រង business ផ្នែកចំនួនផ្សេងផ្សេងគឺប្អូនត្រូវតែចេះភាសាអង់គ្លេសដូច្នេះហើយអ្វីដែលអូនគិតហ្នឹងវាត្រឹមត្រូវហើយបងសូមសរសើរចំពោះបងប្អូនដែលនៅថ្នាក់ទី10ទី9ទីអីដែរដែលមិនទាន់ចប់វិទ្យាល័យប៉ុន្តែគាត់មានទឹកចិត្តស្រឡាញ់ IT បាទអញ្ចឹងបើសិនជាយើងអសមត្ថភាពឬក៏អត់មានលទ្ធភាពដើម្បីរៀនបន្តនៅមហាវិទ្យាល័យក៏យើងកុំតូចចិត្តបងចង់លើកទឹកចិត្តថាយើងឲ្យតែយើងបកការស្រាវជ្រាវឲ្យតែបេះដូងយើងស្រឡាញ់ពិតមែនបេះដូងយើងឆ្លើយប្រាប់យើងថាយើងស្រឡាញ់ IT ពិតប្រាកដមែនវានឹងនាំបងប្អូននឹងឲ្យមានអារម្មណ៍ធ្វើអ្វីមួយតាក់ទងនឹងផ្នែក IT ហ្នឹងមិនចេះចិត្តណាយទេអញ្ចឹងបើសិនជាបងស្រឡាញ់ IT បងចាប់ដើមរៀនអង់គ្លេសទៅចាប់ដើមរៀនអង់គ្លេសឲ្យខ្លាំង IT ហ្នឹងនឹងមកដោយខ្លួនឯង IT ហ្នឹងនឹងមកដោយខ្លួនឯងយ៉ាងម៉េចព្រោះបេះដូងយើងវាស្រឡាញ់ IT ហើយបើយើងខំប្រឹងរៀនអង់គ្លេសដល់ពេលយើងដែលយើងស្រឡាញ់ IT ដល់ពេល IT ចូលមកចូលមកផ្លុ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 កចូលមកគូកបាញ់ផ្លុកផ្លុកផ្លុកហេតុអីព្រោះ IT គឺពាក់ព័ន្ធនឹងអង់គ្លេសច្រើនណាស់បើយើងអត់ចេះ IT បើយើងអត់ចេះអង់គ្លេសយើងទៅរៀន IT ក៏មិនទាន់គេដែរអានេះគឺជាអ្វីដែលបងចង់ប្រាប់អញ្ចឹងហើយចាប់ផ្ដើមគឺចាប់ផ្ដើមរៀនអង់គ្លេសទៅមុនបាទចាប់ផ្ដើមរៀនអង់គ្លេសទៅមុនតែអង់គ្លេសទៅមុនហើយអ្វីគឺមកតាមក្រោយប៉ុន្តែសំខាន់បេះដូងយើងស្រឡាញ់ IT ហើយតោះតែយើងស្រឡាញ់ IT សិនណាបើយើងអត់ទាន់ស្រឡាញ់ IT ទេតោះជាបងចេះអង់គ្លេសក៏ចំណាប់អារម្មណ៍របស់យើងគឺវាអត់លោតទៅចូល IT ទេតែបើបេះដូងយើងថាខ្ញុំឆ្លងIT 100% ពិតប្រាកដដូច្នេះហើយដល់ពេលដែលយើងចាប់ដើមរៀនអង់គ្លេសទៅយ៉ាងម៉េចវានាំឲ្យសក្តានុពលនៃការចង់រៀន IT ពិតប្រាកដនោះវានាំឲ្យការរៀនអង់គ្លេសកាន់តែខ្លាំងព្រោះដើម្បីរៀន IT បានតោះតែយើងរៀនអង់គ្លេសតោះតែយើងចេះអង់គ្លេសបានយើងទៅរៀន IT បានដូច្នេះអាពីរហ្នឹងវាតំណតំណងគ្នាទាញទៅទាញមកវានាំឲ្យយើងកាត់ចំណងខ្លាំងមែនទែនតាក់ទងជាមួយនឹង IT នាំឲ្យយើងនឹងថិតដកជាប់នៅអត្តន័យដែលយើងគិតថានិយាយទៅពាក្យថា IT នេះវាទលាយបងប្អូនវាទលាយមែនទែនសង្កថារកកន្លែងណាមួយដែលយើងកំណត់អត់បានបងប្អូនចេះបើកកាមេរ៉ាក៏យើងនិយាយថាយើងចេះ IT ដែរបងប្អូនចេះបើកទទួលចេះបើកម៉ញ៉េចេះកនិចប្លូធូក៏មានន័យថាបងប្អូនចេះ IT ដែរកន្លែងហ្នឹងណាបាទផាន់ភិរុនបាទលោកគ្រូមានលក់លេទេបាទមានតែលេក៏មានដែរលេមានបន្តែឈើមិនណាលក់ឯងបាទបន្តែឈើជួយលក់អញ្ចឹងណាហ្នឹងហើយអញ្ចឹងចង់បញ្ជាក់កន្លែងចំណុច IT ហ្នឹងគឺបងសុំតសានឹងលើកទឹកចិត្តត្រង់ចំណុចហ្នឹងបើយើងឆ្លងIT ចាប់ផ្ដើមអង់គ្លេសទៅមុនព្រោះមានតែអង់គ្លេសទេដែលនាំឲ្យយើងរីកចម្រើនគ្រប់វិស័យទាំងអស់មិនត្រឹមតែវិស័យ IT ទេតែយើងគ្រប់វិស័យទាំងអស់របស់យើងហ្នឹងគឺយើងរៀនអីក៏ស្រួលដែរហ្នឹងកន្លែងហ្នឹងបាទ
ឥឡូវសុំងាកបន្តមកវិញបាទងាកបន្តជាមួយនឹងរបៀបនៃការស្ដាប់ហើយនឹងការទាញប្រយោជន៍អំពីសិក្ខាសាលាបាទតើតោះជាមួយនឹងសិក្ខាសាលាខ្ញុំមកដឹងថាបងប្អូនស្ដាប់មើលទៅរបៀបមិនទេប៉ុន្តែចំពោះអ្នកនិយាយគេហៅថាវាគ្មិនវាគ្មិនដែលពូកែអត្ថាធិប្បាយវាគ្មិនដែលពូកែវោហារស័ព្ទក៏អាចនាំអារម្មណ៍បងប្អូនឲ្យទៅឆ្លក់អង្វែងហើយនឹងឲ្យកើតនតណ្ហាជាមួយនឹងអីខ្លះគឺជាមួយនឹងទ្រព្យសម្បត្តិនាំបងប្អូនឲ្យកើត depression បាទហេតុអីបានកើត depression ពលសមត្ថភាពរបស់យើងអត់ទាន់មានទេលទ្ធភាពរបស់យើងក៏អត់ទាន់មានដែរជំនាញនៅមានកម្រិតចំណេះនៅមានកម្រិតហើយសមាសភាពបងប្អូននៅមានកម្រិតបងប្អូនដេកសម័យ Lamborghini កើតដែរអីបាទផូ PR នៅកូរ៉េមានថ្នាក់បង្រៀនភាសាអង់គ្លេសដែរមែនទេបាទមានអនមានមានថ្នាក់បង្រៀនភាសាកូរ៉េភាសាកូរ៉េក៏មានភាសាអង់គ្លេសក៏មានហើយអង់គ្លេសមានថ្នាក់ដំបូងហើយនិងថ្នាក់ចេះខ្លះៗហើយបាទខាងខ្ញុំចង់ចេះសរសេរកូដតែអង់គ្លេសខ្ញុំខ្សោយណាស់បាទហ្នឹងហើយអូនតាក់ទងនឹងការសរសេរកូដហ្នឹងគឺដូចបងបានបញ្ជាក់មិញអញ្ចឹងប្អូនត្រូវតែរៀនភាសាអង់គ្លេសចាប់ពីនេះតទៅបើសិនជាបេះដូងប្អូនស្រឡាញ់មែនគឺប្អូនត្រូវតែចាប់ផ្ដើមរៀនភាសាអង់គ្លេសពីឥឡូវទៅហើយព្រោះអីមិនថាជនជាតិណាទេសូម្បីតែជនជាតិចិនជនជាតិជប៉ុនជនជាតិកូរ៉េដែលគាត់ជាអ្នក IT ហ្នឹងបងប្អូនទៅសួរមកថាគាត់អត់ចេះអង់គ្លេសដែរអត់អត់ចេះអត់បានទេព្រោះអីក្នុងការសរសេរកូដក៏ដូចជាការប្រើប្រាស់នៅពាក្យពេចន៍ទាំងឡាយផ្សេងៗគឺគេប្រើភាសាសកលភាសាសកលគឺភាសាអង់គ្លេសហ្នឹងអញ្ចឹងតើតើយើងចេះអង់គ្លេសទៅបានយើងស្រួលទៅសរសេរកូដរួចមួយទៀតស្រួលទៅតំណតំណងជាមួយនឹងអ្នក IT ជនជាតិបរទេសយើងមិនអាចសរសេរភាសាខ្មែរមិនអាចសរសេរភាសាអង់គ្លេសក្នុងកូដនឹងបានទេគឺយើងសរសេរបានតែអង់គ្លេសបាទដូច្នេះហើយកន្លែងហ្នឹងដែលខ្ញុំចង់ជម្រាបប្រាប់បងប្អូនដែលគាត់មានគំនិតថាចង់រៀនតាក់ទងជាមួយនឹង IT ស្រឡាញ់ IT ហើយខ្ញុំក៏ចង់ប្រាប់បងប្អូនផងដែរថាបងប្អូនដែលកំពុងតែស្នាក់នៅរស់នៅនិងរៀនសូត្រនៅក្នុងប្រទេសកូរ៉េដែលមានបំណងចង់រៀនត្រៀមថ្នាក់ចូលមហាវិទ្យាល័យនៅពេលដែលបងប្អូនត្រឡប់ទៅកាន់មាតុភូមិរបស់យើងវិញបងប្អូនក៏ថាចង់ចូលរៀនបន្តនៅថ្នាក់មហាវិទ្យាល័យក៏ប៉ុន្តែបងប្អូនយល់ថាខ្លួនយើងមិនទាន់មានសមត្ថភាពខ្លួនយើងមិនទាន់មានចំណេះជំនាញគ្រប់គ្រាន់ដើម្បីទៅបន្តការសិក្សាទេបាទ IT សុខស្រែមានថ្នាក់បង្រៀនបំពន់ចំពោះការចូលរៀនថ្នាក់មហាវិទ្យាល័យនៅកម្ពុជាមានន័យថានៅពេលដែលបងប្អូនចូលរៀននោះខ្លាចថាចូលទៅរៀនអត់ទាន់អត់យល់ពីអ្វីៗដែលតាក់ទងនឹង IT ទេបងប្អូនអាចចោះឈ្មោះចូលរៀនថ្នាក់បំពន់ត្រៀមចូលមហាវិទ្យាល័យ IT នៅកម្ពុជារៀនជាមួយនឹង IT ស្រែនៅប្រទេសកូរ៉េនឹងបានណាបាទ PO ផាខ្ញុំចង់រៀនភាសាអង់គ្លេសថ្នាក់ដំបូងបាទហ្នឹងហើយអូនចាំតាក់ទងមកបងតាមផេកមិនណាខ្ញុំចង់ចេះ website បាទបងទូចហ្នឹងហើយបងតាក់ទងមួយ website ការបិទទៅកាលពីមុនហ្នឹងខ្ញុំក៏ចូលចិត្តបាទក៏ចូលចិត្តតាក់ទងជាមួយនឹងការសរសេរការ design website ដែរប៉ុន្តែដោយសារតែការងារវាដុកដានពេកនាំឲ្យមិនមានពេលដើម្បីសរសេរកូដឥឡូវហ្នឹងផ្លេចចង់អស់ហើយបងប្អូនអើយអញ្ចឹងហើយបានថាឥឡូវរកបើកថ្នាក់បរៀនទៅដើម្បីអីដើម្បីបានបរៀនបងប្អូនផងហើយក៏បានរំលឹកនៅមេរៀនពីមុនដែលយើងធ្លាប់បានចេះដឹងផងដូច្នេះហើយជាការល្អមែនតែនបើសិនជាបងប្អូននៅក្នុងប្រទេសកូរ៉េចាប់អារម្មណ៍លើវិស័យ IT នេះគឺខ្ញុំបានសម្រេចចិត្តហើយថាចង់បើក
ថ្នាក់អនឡាញតាក់ទងនឹងថ្នាក់បំពន់បាទយើងគឺរៀនសរសេរកូដរៀនអ្វីដែលតាក់ទងនឹងមហាវិទ្យាល័យបរិញ្ញាអញ្ចឹងយើងរៀនឲ្យបានមុនទៅដើម្បីត្រៀមចូលមហាវិទ្យាល័យបាទបាទក៏តេមកបាទសុំទៅដាច់បាទងន់ទុចកូដ HTML app development បាទហ្នឹងហើយបងបាទហ្នឹងហើយហើយមិនឲ្យបងទុចសុខសប្បាយទេហើយខ្ញុំខាន line នៅក្នុង page យូរដែរហើយហើយបងប្អូនដែលជាកូនសិស្សឬក៏ជាអ្នកស្គាល់ហ្នឹងបាទអាចជួយ share វីដេអូនេះផងព្រោះខ្ញុំគិតថាវីដេអូនេះក៏វាមានប្រយោជន៍ច្រើនដែរដើម្បីជួយបងប្អូននៅក្នុងការសម្រេចចិត្តឬក៏ការស្ដាប់បងប្អូនហ្នឹងឲ្យវាមានប្រយោជន៍បាទបាទហ្នឹងអូនរៀនតាមអនឡាញតាចំពោះថ្នាក់ភាសាអង់គ្លេសកម្រិតដំបូងយើងរៀននៅថ្ងៃពហុស្បតិ៍និងថ្ងៃសុក្រម៉ោង9ដល់ម៉ោង11យប់រៀនតាមកម្មវិធី Skype បាទយើងរៀនជាក្រុមបាទយើងរៀនហ្នឹងគឺយើងរៀនអនឡាញប៉ុន្តែយើងរៀនតតល់គ្នាមិនមែនមានន័យថាបងឡាយអូនឯងចង់សួរក៏មិនសួរទេអត់ទេគឺយើងអាចសួរគ្នាទៅវិញទៅមកភ្លាមភ្លាមបានតែម្ដងអានេះតាក់ទងជាមួយនឹងការរៀនអនឡាញថ្នាក់ភាសាអង់គ្លេសបាទអញ្ចឹងខ្ញុំសូមបន្តទៀតតាក់ទងជាមួយនឹងរបៀបនៃការស្ដាប់ហើយនឹងការទាញប្រយោជន៍ចេញអំពីបាទបងតូចចាំទៀតបាទសុកបងហើយបងនៅកូរ៉េមែនបាទហ្នឹងហើយបងខ្ញុំនៅប្រទេសកូរ៉េបាទអញ្ចឹងការស្ដាប់របស់យើងដែលយើងទុកថាជាការស្ដាប់មានប្រយោជន៍ទីមួយយើងស្ដាប់តាមឯតនពាក្យអ្នកនិយាយបាទអ្នកនិយាយអ្នកណាវាខមិនវាខមិនអ្នកណាអ្នកដែលគេមកអធិប្បាយអធិប្បាយរឿងអីអធិប្បាយអំពីប្រធានបទដែលគេបានដាក់ចំណងជើងហ្នឹងហើយគោលដៅនៃការនិយាយរបស់អ្នកវាខមិនហ្នឹងតើគាត់ចង់និយាយអំពីអីយើងស្ដាប់គេតន់អត់ពេលដែលស្ដាប់ហើយវាកាត់ប្រយោជន៍អ្វីខ្លះវាខាតប្រយោជន៍អ្វីខ្លះហើយថាតើអ្នកនិយាយឬក៏ជាវាខមិនហ្នឹងគាត់ចង់នាំយើងទៅណាគាត់ចង់នាំយើងទៅណាបើបងប្អូនស្ដាប់តន់ប៉ុណ្ណឹងទុកថាបងប្អូនជាអ្នកប្រកាសស្ដាប់ម្នាក់ដែរព្រោះអីយើងស្ដាប់ទីមួយយើងតន់ពាក្យគេទី2យើងស្ដាប់តន់ពីអត្តន័យរបស់គេទី3យើងចង់ដឹងថាតើគោលដៅរបស់អ្នកអធិប្បាយហ្នឹងគាត់ចង់នាំយើងទៅដល់កន្លែងណាកន្លែងនេះសំខាន់បើបងប្អូននៅតែកើត depression តាក់ទងជាមួយនឹងការចេះតែចង់បានឲ្យលើសពីសមត្ថភាពឲ្យលើសពីលទ្ធភាពឲ្យលើសពីពីកម្រិតដែលបងប្អូនមានគឺបងប្អូនកើត depression ហើយហើយបងប្អូនចេះតែកើតការចាញ់បោកគេអញ្ចឹងបានជាទូទៅពាក្យរបស់អ្នកប្រាជ្ញមួយចំនួននៅលើโลกគាត់និយាយទៅអាចនិយាយថាត្រូវគ្រប់សម័យកាលហើយទីណាមានមនុស្សល្ងងទីនោះមានការបោកប្រាស់ទីណាមានមនុស្សល្ងងទីនោះមានការបោកប្រាស់ពាក្យហ្នឹងគឺគេហៅថាពាក្យសកលដែលប្រើទៅត្រូវគ្រប់កលៈទេសៈឬត្រូវគ្រប់រជ្ជកាលទាំងអស់បាទដូច្នេះហើយអ្វីដែលខ្ញុំចង់មាននៅក្នុងថ្ងៃនេះគឺមានប៉ុណ្ណឹងតាក់ទងជាមួយនឹងទី1គឺកម្មវិធីរបស់យើងត្រូវបានលើកបាទមិនមែនរំសាយទេតែយើងបានលើកទៅកាន់ខែក្រោយៗបន្តទៀតបាទហើយដល់ពេលទី2ចង់នាំបងប្អូនឲ្យយល់អំពីរបៀបនៃការស្ដាប់ការចូលរួមសិក្ខាសាលាផ្សេងៗហើយនឹងសំណួរដែលបងប្អូនអាចសាកសួរបានបងប្អូនដែលកំពុងតែមើលនឹងអាចជួយ share វីដេអូនេះឬក៏បាទមានចម្ងល់ផ្សេងៗអាចសាកសួរបានណាបាទព្រោះខ្ញុំនិយាយមកវាយូរដែរហើយបាទចូលប្រហែលហើយមែនចង់20នាទីហើយមែន20ចង់លើស20ទៀតបាទចង់ស្អកកបាទតាក់ទងជាមួយនឹងរឿងហ្នឹងបងប្អូនពិចារណាឡើងវិញទៅ
បងប្អូនដែលមានសមត្ថភាពមិនគ្រប់គ្រាន់ទេសមត្ថភាពយើងនៅមានកម្រិតភាសាអង់គ្លេសបរិញ្ញាគ្រប់មែនទេបាទនៅអនបរិញ្ញាក្រមបាទបរិញ្ញាក្រមបាទអញ្ចឹងតកតងតកតងមួយរឿងហ្នឹងគឺបងប្អូនមានចម្ងល់អីផ្សេងអាចខមមិនសួរបានឬក៏ឆាតមកសួរក៏បានដែរហើយការដែលបងប្អូននៅកូរ៉េនេះខ្ញុំឃើញមានការកើត depression ច្រើនហ្នឹងដោយសារតែរឿងចង់បានចង់បានហ្នឹងលើសពីលទ្ធភាពលើសពីសមត្ថភាពបាទគឺលើសពីកម្រិតដែលបងប្អូនមានដូច្នេះហើយសូមឲ្យបងប្អូននឹងរៀនគិតពិចារណាឡើងវិញទៅកុំឲ្យគេមកចេះតែធ្វើឲ្យយើងវង្វេងវង្វាន់ពង្វក់យើងឲ្យយើងបាត់បង់ក្តីសុខក្នុងខ្លួនព្រោះកាលណាដែលយើងចេះតែចង់បានរបស់ក្រៅខ្លួនគឺយើងភ្លេចមើលរបស់ក្នុងខ្លួនហើយបងប្អូនចេះតែចង់បានរបស់ក្រៅខ្លួនតែគ្រឿងក្នុងខ្លួនគ្រឿងក្នុងខ្លួនបងប្អូនបងប្អូនភ្លេចភ្លាំងហើយបងប្អូនអាចនឹងមិនមើលថែសុខភាពខ្លួនឯងសុខភាពខ្លួនឯងគឺជារបស់រាងកាយរបស់យើងនឹងគឺជាអ្វីមួយយ៉ាងដែលធ្វើឲ្យយើងស្រួលខ្លួនដែលធ្វើឲ្យយើងរស់នៅបានយូរអង្វែងបន្តទៀតដើម្បីបន្តនៅគោលដៅរបស់យើងដែលយើងចង់ធ្វើក៏ប៉ុន្តែដើម្បីលុយដើម្បីឡានដើម្បីផ្ទះដើម្បី Lamborghini ឬក៏ដើម្បីអ្វីផ្សេងៗបងប្អូនបានទៅរកវាដោយយកអាធាតនៅក្នុងរាងកាយទៅរកអារបស់នៅក្រៅកាយដែលបន្ទាប់មកយកអារបស់នៅក្រៅកាយហ្នឹងយកទៅឲ្យប៉ែតដើម្បីឲ្យប៉ែតមើលរបស់ក្នុងកាយកន្លែងហ្នឹងបងប្អូនត្រូវគិតឡើងវិញចំណុចហ្នឹងព្រោះចំណុចហ្នឹងគឺជាចំណុចក្តៅបាទតែនិយាយមិនស្រួលបងប្អូនអាចនឹងខឹងប៉ុន្តែខឹងក៏ខឹងចុះបើសិនជាការនិយាយរបស់ខ្ញុំវានាំឲ្យបងប្អូនរីកចម្រើនបើការនិយាយរបស់ខ្ញុំនាំឲ្យបងប្អូនភ្លឺស្វាងតាក់ទងជាមួយនឹងរឿងហ្នឹងអូខេបងប្អូនអាចខឹងបានខឹងចុះបើខឹងមិនខុសទេតែសូមកុំឲ្យខឹងខូចខឹងខុសខឹងខាតបាទតែបើបងប្អូនខឹងចំណេញបងប្អូនខឹងចុះបាទកន្លែងហ្នឹងខ្ញុំចង់ជំរាបប្រាប់បងប្អូនឲ្យត្រង់ត្រង់ថាកុំចេះតែឲ្យគេមកបោកយើងបានអញ្ចឹងណាបងប្អូនបាទយប់នេះមិនសល់សំឡុតច្រឡំយប់នេះល្ងាចនេះមានប៉ុណ្ណឹងនៅក្នុងផេកអញ្ចឹងខ្ញុំនឹងគិតថាតេតេនឹងអង្គុយនិយាយលេងបងប្អូនឲ្យបានច្រើនបាទអញ្ចឹងថ្ងៃនេះមានតែប៉ុណ្ណឹងខ្ញុំមានការរវល់បន្តិចអញ្ចឹងជួបគ្នានៅវីដេអូក្រោយជំរាបលាបងប្អូនប៉ុណ្ណឹងហើយវីដេអូក្រោយខ្ញុំនឹងនាំនៅអ្វីផ្សេងៗទៀតមកជួបបងប្អូនអរគុណចំពោះការទស្សនាពីខ្ញុំបានតារា Finance